បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទ3គូកន្លងមកហើយដែលបងប្អូនបានតាមដានទស្សនាក្នុងការបកស្រាយរបស់ពិធីករបស់យើងមានលោកនីរិទ្ធីបាទលោកវ៉ាន់រតនមនោរមរួមជាមួយនឹងខ្ញុំបាទផងដែរអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទនឹងធ្វើការរៀបរាប់ជូនតទៅទៅនឹងការប្រកួតបាទគូអន្តរជាតិចុងក្រោយបាទគឺជាជំនួបរវាងធឿនធារ៉ាត្រូវសងសឹកជាមួយនឹងម៉ណាវថងនៅក្នុងកម្មវិធីអ្នកតស៊ូគុណខ្មែរគូជុលដំណើរឆ្ពោះទៅតាមខេត្តបាទគឺធ្វើឡើងនៅខេត្តបាត់ដំបងបាទខេត្តបាត់ដំបងនេះគឺមានការប្រកួតគូជម្រុះខ្សែក្បាត់ចំនួន2គូរួមជាមួយនឹងការប្រកួតមិត្តភាពអន្តរជាតិចំនួន2គូអញ្ចឹងសម្រាប់ធឿនធារ៉ានឹងត្រូវជួបជាមួយនឹងម៉ណាវថងជាលើកទី2បន្ទាប់ពីលើកទី1នោះធឿនធារ៉ាបានផ្លាត់ស្នៀតធ្វើឲ្យម៉ណាវថងទាត់ខូចដៃនៅក្នុងការប្រកួតនីសង្វៀន CNC អញ្ចឹងលើកនេះធឿនធារ៉ាថាធានាថានឹងមិនឲ្យម៉ណាវថងទាត់បានស្រួលស្រួលទេហើយអាវុធជាច្រើនគេបានត្រៀមរួចជាស្រេចសម្រាប់ជម្រះបញ្ជីចាស់ជាមួយនឹងម៉ណាវថងនៅក្នុងទឹកដីខេត្តបាត់ដំបងចង់ដឹងថាការរៀបរាប់របស់ធឿនធារ៉ាលំអិតបានប៉ុណ្ណានោះយើងទៅទស្សនាដូចតទៅបាទសម្រាប់ជួបលើកទី2នេះខ្ញុំពេញចិត្តបងគឺលើកមុនខ្ញុំធ្វើឲ្យប្រហែសតែលើកទី2នេះខ្ញុំមិនអាចប្រហែសបានទេបងសម្រាប់ការវាយមួយម្ដងថងលើកទី1គឺគេមានក្បាច់គឺអត់សូវម៉ានទេបងព្រោះអីគេទាត់ធ្ងន់បងសម្រាប់ការប្រកួតនេះគឺខ្ញុំមិនទៅជាបុកម៉ានទេបងគឺវាយតាមធម្មតាធម្មតាបងគឺបុកគេគឺគេអាចនឹងលេងយើងវិញបងកាលនោះខ្ញុំដើរចូលទាំងប្រហែសដើរចូលទម្លាក់ដៃគេទាត់ហ្មងបងគឺខ្ញុំនោះសម្រាប់គេមែនតើបងកាលនោះខ្ញុំមើលសាច់វាយរបស់ខ្ញុំឈ្នះគេតែខ្ញុំស្ដាយបងតែផ្្លាត់មកផ្្លាត់បងការតាំងចិត្តរបស់ខ្ញុំនៅតែខំប្រឹងលើកទឹកចិត្តខ្លួនឯងបងគឺគេមិនអោយគេតតបានដូចលមុននេះបងសម្រាប់ជួបលើកទី2បងគឺសង្ឃឹម 70% បងជួបនឹងម្ដងថងលើកទី2នេះខ្ញុំមិនធ្វើឲ្យបងប្អូនខកចិត្តឡើយបាទប្រិយមិត្តទស្សនិកជនអំបាញ់មិញគឺជាការរៀបរាប់របស់ជឿនធារ៉ាតទៅទៅនឹងការប្រកួតជាមួយនឹងម្ដងថងនៅក្នុងទឹកដីខេត្តបាត់ដំបងធារ៉ាជឿជាក់រហូតដល់ 70% ថានឹងអាចរកជ័យជំនះត្រឡប់មកវិញសម្រាប់ការជួបជាមួយនឹងម៉ាណាថងលើកនេះក្នុងនោះផងដែរបាទលោកគ្រូអេវុថងដែលជាអ្នកបង្វឹកបាទវឹកហាត់ទៅលើកីឡាករធឿនធារ៉ាក៏ដូចជាការដល់យុទ្ធសាស្ត្រផ្សេងផ្សេងក៏បានបញ្ចេញចំណាប់អារម្មណ៍តទៅទៅនឹងការប្រកួតរបស់កូនសិស្សរបស់ខ្លួនផងដែរអញ្ចឹងយើងទៅស្ដាប់អំពីការរៀបរាប់របស់លោកគ្រូអេវុថងដូចតទៅបាទធឿនធារ៉ាហ្នឹងគេធ្លាប់ប្រាប់ខ្ញុំដែរគឺចង់សងសឹកជាមួយម៉ាណាថងដែរឥឡូវបានឱកាសល្អហើយខ្ញុំសង្ស័យថាថា5ទឹកគូនេះខ្ញុំទៅនេះថា5ទឹកឲ្យល្អមើលទៀតការម៉ាណាថងមួយធឿនធារ៉ាលើកមុននៅ CNC ធឿនធារ៉ាក៏សូវការវឹកហាត់បានច្រើនតែលើកនេះក៏វឹកហាត់ដែរក៏ប៉ុន្តែយើងស្ទាក់ស្ទើរដែរក៏ប៉ុន្តែបច្ចេកទេសបងម៉ាណាថងទៅទីបងម៉ាណាថងធឿនធារ៉ាក៏ដឹងអស់ហើយដោយសារម៉ាណាថងគេចាំតែទាត់ទេហើយយើងមិនអាចយកដៃរំបាំងរាប់បានទេអញ្ចឹងគេកែល្បិចបច្ចេកទេសតិចតិចបាទដើម្បីឲ្យធឿនធារ៉ាមានល្បិចវាយទៅលើម្ដៅថងឲ្យបានខ្ញុំថាឥឡូវខ្ញុំកំពុងបរៀនយុទ្ធសាស្ត្រណាយើងវាយមួយក៏ល្អដែរពេលយើងវាយមួយពេលម្ដៅថងវាលើកមុនយើងបុកទៅលើម្ដៅថងម្ដៅថងដកទាត់ទាត់យើងគឺខូចដៃក៏ប៉ុន្តែលើកនេះខ្ញុំផ្ដល់ប្រសាសន៍ថាឲ្យឈោវាយសិនវាយក្បាច់សិនអាពេលគេសោយឡើងណាយើងចាំបុកបន្ថែមហ្មងខ្ញុំថាប្រហែលជាល្អមើលហើយថាចុងទឹកដឹងថាល្អមើលថាយើងមិនផ្លត់ប្រគេមុនដឹងថាគេផ្លត់ប្រយើងមុនហ្នឹងអឺម្ដៅថងគេវាយក្បាច់គេមិនវាយក្បាច់គេប្រកែទាត់ទាត់ហ្នឹងវាយកែងកាត់វាយកែងកាត់តែចំណុចតយរបស់គេគឺថាយើងបុកគេគេលេឡាថាយើងឈោវាយមួយមួយដូចខ្ញុំថាសិនតាកំពុងរបត់បិសោចថាធ្វើវាយក្បាច់ជាមួយទៅលើម្ដៅថងខ្ញុំថាធ្វើបានតែមិនទឹកពីទឹកទេទឹកពីទឹកប៉ុណ្ណឹងឯងថាហ្នឹងយើងត្រូវបុកចូលហើយបាទតែឈោវាយជាមួយគ្នាអត់បានទេហើយម្ដៅថងថាយើងបុកគេលីឡាលីលើលីឡាលីឡាដែរយើងបាទលោកគ្រូអេពូថងក៏គាត់មានការជឿជាក់ខ្ពស់ទៅលើធឿនធារ៉ាថាលើកនេះ
อาจังเพื่อบ้านอ้อโปรตกาเตรียมครูนบอทเทือนเทราก็โดนจีบปัจจัยเกตบอทเทือนเทราคือบ้านดังอย่างเช้าอัฟริกาประกวดจมูกนางมานาทองมวยเลยกันลอบอกจังยังจังดังทาเนี่ยถึงปีนี้จูบเนี่ยนักขันบาร์ดบอลกับกราบอย่างนั้นนู้กับเพลย์โจรวมตัวสนายบ้านจานก็ขอบาคือการมาที่เนตโตสู้คุณขมาโกจุลดำนาชูติดตามคายบาทเวลาในไทยตีดับรามคายกุเพชนำปีปอนมาเผยดามีนกาสายตัวจับปีมองพรามสามสัปดาห์ตีหลังนี้เนื้อเลือดจอดตัวสี่อันซีเนื้อตีเลียนบาปซาพุ่มพวยบาขนองคายบาดบองกับเพลย์โจรวมตัวสนายบ้านจานก็ขอเนื้อสารแต่ปีที่ไงติดแต่ปนบาดออกกำลังแมนเทนบาดสมิซากูจุลมวยกับปองซันบาดกูจุลคือบางการทำปุ๋ยช่วยผลงานสมาร์ทได้หนึ่งถ้วยเลยดะโตสู่บานการแต่อยู่ชีพแซ่บองโปนพิซากูจุลให้กับเพลย์กรอมกับบอลกับปองได้มีอากาศเชียร์ทำบอลจีจันมีรถยนต์มาสดาอีกลีปีปอนอภัยมาโตฮองดาดริมปีปอนอภัยรวมชมวยนั่งประอันวันปรามรอยละมวยรอยละหนึ่งปรามละรวมจมูกนั่งโกจุลรอบเลียนกับปองโกจุลใจระวันทุ่มยังเกยนั่งระวันปัด